ស្រក្រន្តជាទីមេត្រីបតាមការជិះខ្សែដោយទីព្រះងារសាពដ៏មាន RFP នេះថ្ងៃទី4ខែកក្ដាឆ្នាំ2022បានឲ្យដឹងថាអញ្ញាធរជិនបានរកឃើញសាស្របមនុស្សចំនួន12នាក់ក៏ដូចករណីលេខកប៉ាល់មួយគ្រឿងដោយសារតែភ្ជុះទីហ្វុងនៅឯសមមជនខាងត្បូង អានាធរជននៅថ្ងៃចន្ទនេះបានឲ្យដឹងថាសាកសពមនុស្សចំនួន12នាក់ត្រូវបានរើឃើញបន្ទាប់ពីហេតុការណ៍លិចកប៉ាល់មួយគ្រឿងនៅសមិទ្ធជើងខမ်းបោងកាលពីចុងសប្តាហ៍កន្លងទៅនេះដែលបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់30នាក់បានបាត់ខ្លួននេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃចន្ទទី4ខែកក្កដាឆ្នាំ2022 សាកដែលប្រកាសខាងលើបានធ្វើឡើងបន្ទាប់ពីកប៉ាល់វិស្វកម្មមួយគ្រឿងដែលមានទីតាំងស្ថិតនៅចំណាយ300គីឡូម៉ែត្រពីភ្នាក់ងារដីនៅទីក្រុងហុងកុងបានទទួលរងក្នុងការខូចខាតយ៉ាងដំណំរហូតដល់ដាច់ជា២កំណាត់នៅក្នុងកំឡុងការបោបបាក់ដោយព្យុះទីហ្វុង យងតាមិឆមនុជួយសង្គ្រោះនឹងរករើកដែនសមុទ្រនៃខាត់ខ្វាំងតុងសាកសពមនុស្សចំនួន12នាក់នោះដែលសង្ស័យថាជីជនរងគ្រោះដោយសារតៃលងទឹកនៅក្នុងហេតុការណ៍ខាងលើត្រូវបានរកឃើញនៅតំបន់មួយស្ថិតនៅចម្ងាយជាង90គីឡូម៉ែត្រពីទីតាំងដែលកប៉ាល់បានលេច គួរបញ្ជាក់ផងដែរថាកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅមនុស្សចំនួន3នាក់ត្រូវបានជួយសង្គ្រោះក្នុងម្នាក់ទៀតការពីវិលីទៀតភ្លឺថ្ងៃចន្ទនេះដែលធ្វើឲ្យចំនួនអ្នកបាត់ខ្លួននៅសល់26នាក់ទៀត ប៉ុន្តែបើតាមស axsap មនុស្សទាំង12អ្នកខាងលើត្រូវបានកំណត់អត្តសញ្ញាណឃើញថាពិតជាជនរងគ្រោះនៅក្នុងហេតុការណ៍លិកកប៉ាល់មេនុសចំនួនអ្នកបាត់ខ្លួននិងនៅសល់ត្រឹមតែ14អ្នកទៀតតែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាភូចூទី퐁ដែលមានឈ្មោះថាចាបាបានក៏កើតរឿងឡើងនៅកណ្ដាលតំបន់សមត្ថជនខាងត្បូងហើយកាលពីថ្ងៃសៅរ៍មុនវាបានបោកបក់ទៅដល់ខេត្តខ្វាងតុងភាគខាងត្បូងនៃប្រទេសចិន